មហ៊ុនវណ្ណិតវណ្ណភូមិជាក្រុមហ៊ុនមួយដែលជាក្រុមហ៊ុនគម្រោងដីឡូលំនៅឋានបាទលំនៅឋានបាទដែលស្ថិតនៅក្នុងខណ្ឌកំបូលរាជធានីភ្នំពេញទល់មុខសាបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍន៍មានរោងចក្រមានសហគ្រាសនិងជាតំបន់ទីប្រជុំជនបាទមានប្រព័ន្ធទឹកលូភ្លើងហើយអតិថិជនអាចទទួលបានប្លង់រឹង 100% មានទំនុកចិត្តខ្ពស់ពីវណ្ណិតសវណ្ណភូមិដោយមានលោកយុទ្ធរាជានីជាតារាជើងចាស់និងជាម្ចាស់គម្រោងវណ្ណិតសវណ្ណភូមិនិងមានសហការីរបស់គម្រោងវណ្ណិតសវណ្ណភូមិរងចាំទទួលរយៈស្វាគមន៍អតិថិជនគ្រប់ម៉ោងធ្វើការផងដែរ